ឥឡូវក្រឡេកមើលមកខាងសមត្ថកិច្ចមានអ្នកខ្លះក៏ស្អាតស្អំមានអ្នកខ្លះក៏គូក្រិចអ្នកខ្លះចោតប្រកាន់ប្រជាពលរដ្ឋនៅតាមផ្លូវដូចជាការឆែកអាវុធឲ្យត្រួតពិនិត្យនេះយកជ្រៅព្រោះតែចង់ធ្វើស៊ីយកគ្រឿងញៀនយកហៅបាវអ្នកខ្លះស្លូតត្រង់គ្នាមិនដឹងអីសោះបែរជាចោតប្រកាន់ចាប់ដៃឲ្យវាយខ្នោះខ្ញុំគិតវិភាគពិតជាសោកស្ដាយណាស់ដែលនាំឲ្យប៉ូលីសស្អាតស្អំគេមានក្តីអាម៉ាស់ក្នុងសង្គមខ្មែរវល់វែកពេញតែវាលអ្នកល្អនៅតែល្អឯអ្នកពីលក៏នៅតែពីលស្រីដូចជាប្រុសឯប្រុសក៏ដូចជាស្រីជ្រុលជ្រុះនឹងគ្រឿងញៀនធ្លាក់ខ្លួនក្នុងអវជ័យវង្វេងនឹងកម្មលោកីអស់ព្រមម្ចារីសបាយក្នុងផ្លូវឧក្រិដ្ឋជីវិតខុសប្រកដីហើយនេះមតិខ្ញុំដែលសម្រេចទៅតាមភ្លេងព្រោះនេះជាការពិតខ្ញុំមិនមែននិយាយលេងកម្ពុជាលេខមើលគេកំពុងវង្វេងដោយអាក់អាយពីតែគេបានលេងដោយសັບ